ថ្នាក់នៅក្នុងខេត្តដែលរួមមានក្រមសាតាមស្មារតីអ្នកប្រកាសទាំងពីរពិធីប្រគល់បានកម្មសិទ្ធិជូនមកអង្គការទទួលលោកប្រធានក្រមសាក្រុងលោកអភិបាលក្រុងបាទអញ្ជើញចូលរួមជាសមាជិកភូមិគុកប្រចាំសង្កាត់អំពើក្រុងជំនាញស្រុកគុកឃីសតចៅសង្កាត់ស្មោះក្រាមសូមគ្រប់ជើងរៀបចំដែនដីនគររូបនីយកម្មសំណងក្រុងអភិបាលរងខេត្តជាទីគោរពជាតិនានាជំនួយខេត្តការអនុវត្តការងារប្រព័ន្ធការអញ្ជើញពីសំណាក់ឯកឧត្តមលោកទេពមន្តឆាយប្រធានក្រុមប្រឹក្សាក្រុងសៀមរាបខ្ញុំបាទតល់សូមថ្លែងអំណរគុណដែលជួយហ៊ុនសែននាយករដ្ឋមន្ត្រីព្រមទាំងលោកតាលោកយាយមាននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទីនគររូបនីយកម្មសំណងបានពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋាន2015នៅក្នុងភូមិអង្គវិធីទីក្រុងថ្ងៃនេះបាទសូមអរគុណគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនឯកជនដែលបានជួយចូលរួមគុកណែបងប្អូនប្រជាពលរដ្ឋទាំងអស់ជាជួនខ្ញុំបាទផ្ទាល់មានថ្ងៃនេះគឺជាថ្ងៃទី11ផលហើយស្របតាមសំណុំហើយក្នុងនោះយើងឃើញច្បាស់ថាថ្ងៃ10ពងវេងផ្ដល់បានឆ្ការនៅក្នុងខេត្តដូចជាអាជ្ញាធរខេត្តក្នុងតែជាវិធានការទ្រុបកដឹកមកលើកបន្ថែមទៀតដើម្បីបន្តដល់ថ្ងៃសំបានមើលទាំងអស់គ្នាជាក់ស្ដែងនឹងបានកំណត់ថាបាជិបអាញាទូខេតឬក៏មន្ត្រីជំនាញខេតលោកមេភូមិឲ្យមិនមានអីដែលគួរឲ្យពិបាកគ្នាហើយថាជួយបុរាណត្រូវហុំដល់គោលដៅជាក់ស្ដែងហើយយើងបានឃើញផ្ទាល់ទាំងអស់គ្នាក្នុងយើងគណៈកម្មការដែលតិចបំផុតដែលសូមធ្វើការអត្ថាធិប្បាយកម្មការតែចុះទៅផ្ទាល់តែមានយើងខ្ញុំចាប់អំណាចក៏សន្យាថានឹងរក្សារបៀបនេះសូមមេត្តាអធិស្ឋានពីយើងខ្ញុំគ្រប់អង្គការដែលកើតមានឡើងយើងខ្វះលទ្ធភាពយ៉ាងហោចណាស់យើងថាចិត្តមួយឆ្នាំមានបានជាមួយឆ្នាំវិចិត្រមួយឆ្នាំបាទចឹងសូមអរជាជំនាញតែមានការយឺតយ៉ាវក្នុងរយៈពេលចាំបាច់ណាស់សម្រាប់ប្រជាពលរដ្ឋដែលដែលត្រូវការគុំឲ្យមានការចូលរួមជាមួយសមាជិកពេលនេះដែលជាបរិបទគ្រប់គ្រងសមីតាបន្តកាន់កាប់របស់រដ្ឋបន្តទៅទៀតជឿនេះកើតឡើងប៉ុន្តែក៏មានរឿងមួយទៀតដែលខ្លួនឯងនាំឲ្យមានផលប៉ះពាល់ពុទ្ធសាសនាជាមហាសនាប្រដីដែលចូលហ៊ុនសែន15ខ្ញុំក៏15ដែរទៅដល់លោកស្រីមេកវិការឃុំសង្កាត់ចូលហើយដើម្បីគុំឲ្យខ្ញុំសូមមើលបានកម្មសិទ្ធិរបស់កាត់ផងបាទអរគុណណាស់អើយលោកឈ្មោះបងបាទតែកាន់កាប់តែខ្លួនខ្ញុំនេះក៏សូមអរគុណមកលោកសូមអរគុណ